ងសិរសានមាសកាគុណព្រះត្រៃរតន៍ជីវធុស័ក្តិសិទ្ធពិតប្រកបសមប្រកបដោយសុខខាអស់លោកអ្នកស្ដាប់ផងទាំងឡាយសមសុខសប្បាយដូចក្តីប្រាថ្នាតាមផលិតកម្មសាយន្តរាជាងតាឯងអត់មានអ្នកវិភាសាខ្ញុំតោងការនិទានស្ដីរាប់រៀបរឿងពុទ្ធនិយមដែលសង្គមបរិស័ទគេគោរពយ៉ាសម័យបច្ចុប្បន្នលលឹះលុបទួរឿកវិសាខាលបាញ់លបីនៅក្នុងគម្ពីរពុទ្ធសាសនាជានារីកញ្ញាធន់ជន់ខ្ពស់មានកិត្តិយសគេឈ្មោះប្រពៃបើយើងស្ដាប់ដឹងពាក្យអត្ថន័យជាតិជានារីស្រីលើកគេបង្អស់ជាអ្នកមត់ចត់អ្នកចេះថ្លាគឺថាកំពូលជន់នៃខ្ពស់បើចឹងខ្លួនខ្ញុំសុំអនុគ្រោះកុំឲ្យខាតពេលវេលាតានាងវិសាខាមានអត្តន័យខ្ញុំលីទៅតាមខ្លោកឃ្លារៀបរាប់ចែកជូនមីងមាព្រោះជាយើងនៅជួបជុំម៉ែរឿងវិសាខាតាមពុទ្ធសាសនាបានដៅទុកទំនៀមទំនុកខ្ញុំចាប់ផ្ដើមរៀបសេចក្តីចាប់ឃើញចាក់ស្ដែងចាប់នីតិនថ្លែងពីនាងស្រីខ្ញុំចាប់ផ្ដើមនីតិនស្ដីថាកាលពីព្រះអង្គធរមាននៅឡើយសម្ពុទ្ធបរមគ្រូជាគំរូជាវិញ្ញូជនមហានប្រាជ្ញកាលនោះមាននារីម្នាក់អង្អាចនឹងរឿងចាប់ផ្ដើមនិទានស្ដីវិសាខាជាស្រីពិសេសបំផុតត្រូវជាធីតាសេដ្ឋីពុកឯនាកឈ្មោះអវ័យឈ្មោះធនញ្ញជ័យបណ្ឌិតចំណែកឯខាងមាតាហៅថានាកសុកម្នាក់អើយខ្ញុំសុំគូកអើបញ្ជាក់មេនតកសេដ្ឋីជាជីតាកាលនោះកុយនាងក៏ចងចាំអាយុ7ឆ្នាំនាងធីតាពេលនោះបានស្ដាប់ហើយធរអាព្រះទេសនាប្រោះសັດទាំងឡាយ
នាងតែងតាមយិតាទៅវត្តនារីរត់លុះសពតាតាំងពីអាយុ7ឆ្នាំខោអាអវ័យនាកចេះចាំនេះហើយបានលុះសោតតាជានារីជន់ខ្ពស់តាំងពីកុមារីជាតិជាស្រីវិសាខាពីព្រោះនាងតាមអាលជីតាទៅវត្តកុលប្រសាសន៍ស្ដាបានស្ដាប់ធម៌អាយុលអត្តន័យតាំងពីអាយុ7ឆ្នាំគាត់នៅកំណត់ជាមួយឪពុកឯនគរខ្ញុំមិនមែនត្រាទុកហៅថានគរអង្គបុរីដែលនឹងនៅទៀបគេហៅនគររាជគ្រឹះរាជៈកហៈជាប្រកដីចំណែកធនិញជ័យសិទ្ធីមានសេះមៀនគោក៏បីមាសពេជ្រកៅកងពីទូសុរកាមសម្បត្តិបើតាមគិតពិសោត80កោតជាកំណត់ខុននិញជ័យសិទ្ធីមៀនបែបបត់គីជាអ្នកកៃមានធ្វើទៀនពីបុរាណណាជាអ្នកយល់ត្រូវតាមផ្លូវពុទ្ធអនលុតលូនក្រាបគ្រប់ដើមដានច្បាប់ទម្លាប់ធរអាគាត់ដឹកក្លាហានស្កើងស្កានបានគោរពបជិនស្រីមិននាងវិសាខាជាធីតាមួយស្អាតស្អំអើយលោហតដល់នាងពេញកមុំចេះវិជាទាំងឡាយគ្មានតែអ្វីបរបូដោយលេខអសរគណិតវិជាពុំងារជាបុត្រមហាសិទ្ធិនាមនាងលបាញ់លបីជាស្រីក្លាហានតែរំទុំពិបាកនឹងរប្រុកណាគឺថាឲ្យស្មើត្រឹមបានហាក់ដូចជានៅទំនេរគ្មានគូបុរាណពីក្មេងរហូតដល់ពេញកុមុំមានពួកកម្មករកំឡោះស្ត្រីបរោះទាំងក្រុមទាំងក្រុមនាងធ្វើការមត់ចត់មិនច្រឹមច្រំពេញកំមុំហៅថាបញ្ចពិតកលយាណីយើងនិយាយឲ្យអស់អញ្ចឹងរឿងហ្នឹងនិយាយពីរូបរាងកាយវិការពិតហើយស្រីវិសាខាប្រកបដោយល្អប្រពៃគេហៅទៅនារីបញ្ចពិតបើនិយាយពាក្យខ្មែរសនុកស្ដាប់សំដីល្អសក់ល្អសាច់ឡើងខ្ចីល្អសម្បុលនឹងដេញផ្ទះថ្ងៃល្អវៃល្អឆ្អឹងThank you.
រៀបបីរອບព្រៀបពំបានកៅកល្យានឈ្មោះវិសាខាត្រូវជាសិទ្ធិធីតាពិបាករោមនុស្សមកថ្លែងឆ្លងដល់រូបបីឆោបបាយល្អពេកចោលកន្ទុយភ្នែកគ្មានអ្នកណាហ៊ានចូលទៅដឹងតែដោយសាររូបរាងល្អអញ្ចឹងហើយបើនិយាយពីកម្លាំងវិសាខាស្រីកម្លាំងនឹងមានគ្រប់គ្រាន់ស្មើនឹងដំរីសា5ដោយរស់រន់ពីព្រោះកាលពីប្រពុតមុននាងស្រីកាលពីប្រពុតបតមុទ្រៈបញ្ជាក់ថានាងបានធ្វើទានកាលឯនោះអង្គប្រជិនស្រីបានឆាន់ទឹកដោះដែលមានរសជាតិ5យ៉ាងដូច្នេះពេលដែលសមណៈគោដំអង្គប្រជិនស្រីធីតាសិទ្ធិកម្លាំង5ដំរីសាអាចយកអ្វីអ្វីនាងស្រីឥតមានចេះធ្ងន់ឡើយធ្វើការរួចហើយពាក្យថាធ្វើមកចប់ដល់ថ្លៃថ្លាទោះបីនាងខំខិតធ្វើការងារកម្លាំងឥតមានរុញរាទៅណាមិនមែនកោខ្យល់ដូចយើងធម្មតានាងវិសាខាមានកម្លាំងក្រៃរឿងនឹងខ្ញុំបានផ្ចិតផ្ចង់ច្រៀងត្រង់ត្រង់ទៅតាមលំអានចុបៃបុរាណសុំជម្រាបពំព្រួយឲ្យខ្លីបើរៀបទៅល្អិតទៅអ្វីណាស់លោរៀបរាប់ពីនាងកមុំពុំចរៃពេលណោះខ្ញុំសុំឈប់ស្លេះមិនទាន់ស្ដីនិយាយពីសេដ្ឋីមួយផ្សេងទៀតសេដ្ឋីនឹងមានកូនបរោះឈ្មោះហៅថាប៉ុនវឌ្ឍនៈឯសេដ្ឋីនោះជាងជាក់គាត់នាមឈ្មោះមគិរៈសេដ្ឋីគាត់ខាងអាចែលអ្នកមានជំនឿសុខទៅលើក្រៅសាសនាបជិនស្រីក៏ប៉ុន្តែពេលនោះឲ្យពួកព្រាមព្រឹទ្ធបណ្ឌិតកវីទាំង8ឲ្យដើររកស្រីឯណាក៏ដើររកបានហើយគ្រប់ឃុំគ្រប់ស្រុកត្រូវវល់សម្រុកមកទីកន្លែងប្រាយប្រាប់សិទ្ធីឲ្យដឹងជាក់ស្ដែងខ្លែងនិព្រាមព្រឹទ្ធបណ្ឌិតនៃចាកូនសិទ្ធីពេញកំឡោះបុណ្យវត្តនៈបុត្រាសិទ្ធីបុត្រមានសម្បត្តិអស្ចារ្យគឺថាវល់កោតមិនខ្វះអីស្រាប់តែព្រាមព្រឹទ្ធបណ្ឌិតបានដើរជួបនាងកមុំ
ខែជុលឆ្នាំគឺងូតទឹកលឹកនឹងស្ទឹងមួយយ៉ាងសមគេហៅថាមហាអ្នកទីជាថ្មីពេលជុលឆ្នាំម្ដងម្ដងកំឡោះកំមុំទាំងកងទាំងកងមើលទៅច្រើនគ្នាពាក្យថាកងនឹងច្រើនក្រុមសត្វកំមុំភូមិចរិយទៅទួលពេលមួយបើហើយជ្រៀតជ្រេសាយន់មកបីកលន់ល្ងំភ្លៀងធំក៏ធ្លាក់មកថ្មីព្រាមព្រឹកទាំង8កលេចតែឃើញស្រីគ្រប់អាត្មាគេនាំឲ្យគ្នារត់ដើម្បីរកកលែងជំរកផ្លែកអីទៅនាងពលកពលៀងទាំងអស់ចេញមកងូតទឹកកាលណាហើយវិលត្រឡប់ស្រាប់តែមានភ្លៀងអរអ្នកអស់នាងសិទ្ធីធីតាគេនាំគ្នារត់តើឆ្លេឆ្លាគឺថាកុំអោយទៅទឹកអ្វីផ្លែកតែនាងកុំអុំមួយនឹងដើរនៅនឹងស្ងៀមមិនមាត់ណាព្រាមព្រឹកគាត់រពឹសឲ្យមាត់គាត់ក៏បានសួរផ្លត់សំដីសួរថាណែនាងហេតុអីក៏មិនហោកន្លែងជ្រកភ្លៀងតើឲ្យនាងអាងអីនាងនាតវិសាខាគ្រាន់តែហាប់ហាមាត់និទានស្ដីលោកតាឲ្យខ្ញុំមិនមែនខ្លាចភ្លៀងអីបើខ្ញុំដើរធ្វើដំណើរផ្ទាល់ដីលីវិសណុកជាងខ្ញុំរត់ខ្ញុំខ្លាចតែអំពើអាក្រក់ភ្លៀងច្រើនដំណក់ខ្ញុំមិនខ្លាចទេខ្លាចជាងគេអំពើអង្គសលហើយបើសិនណាជាមានភ្លៀងរត់ទាំងអស់គ្នាគ្រោះជាលោកគ្រោះថ្នាក់មកដល់ការដែលរត់លឿនពេកវានាំជាបោកជាបល់នាំអង្គសលឲ្យគ្រោះថ្នាក់ដល់ប្រាណតែទឹកនៃភ្លៀងមិនអីទេកុំតែទៅទឹកការលោបលន់នាងចេះនិយាយផ្អែមទន់ព្រាមព្រឹកមិនដឹកទាំងកំបីបានតែឃើញហើយគូសកត់ត្រាព្រាមអាចារ្យមិនរាវៃមកនិយាយប្រាប់មហាសេដ្ឋីថាបពិតលោកម្ចាស់ដែលមានរាសីនាងដែលបញ្ញាពិតកលយ៉ាងនៃយើងទាំង8ដើររកឃើញហើយមានទាំងទីកន្លែងរាជកហៈប្រែធនគរក្រុងរាជគ្រឹះនារីនោះទន់ភ្លន់គ្មានពលពឹសគេចេះតែដឹង
ឲ្យយើងឆ្លងដល់ត្រើយដូច្នេះមហាសេដ្ឋីបានជ្រាបសេចក្តីហើយបងប្អូនអើយកាលជំនន់ជនបុរាណពេលដែលមហាសេដ្ឋីឲ្យពួកអ្នកផ្លូវចៅមហាមុខអាមាត្យណាសុទ្ធតែអ្នកមុខអ្នកការគេសង្វាតមិនមែនគិតលេខអីគ្រាន់តែស៊ើបសួរបានដឹងរឿងនេះនឹងគេចូលទៅស្ដីព្រនិញជ័យបណ្ឌិតក៏មិនមែនប្រកែកអ្វីព្រោះដឹងថាសិទ្ធិឈ្មោះមកាតែហៅថាយោបល់មិនត្រូវគ្នាឡើយក៏ប៉ុន្តែកូនអញដឹងខុសត្រូវហើយទៀតជាសិទ្ធិធីតាពំនេះវិសាខាដែលចិត្តជ្រះថ្លានឹងប្រភកវីបណ្ឌិតព្រនិញជ័យបានដឹងតាមពេលតាមវេលាចង់ឲ្យទាញពុកក្មេកឲ្យត្រូវគ្នាមានយោបល់ត្រង់ល្អដូច្នេះរឿងប្រកែកនាំឲ្យបាក់បែកស្រួលទេនាងនាតតៃមាសមេពេលនឹងមិនមែនសល់ក្រសិទ្ធិធីតាវិសាខាមិនមែនទៅរូបល្អចិត្តថ្លើមស្មោះសអាចបំពាក់គុណធម៌ដល់ឪពុកក្មេកទៀតក៏បានមិនទាស់អ្វីបើចឹងធនិញជ័យបណ្ឌិតនឹងនាងសក់ម្នាក់ទាំងពីរគូជាក់បានប្រកាសថាមិនប្រកបរបជាអ្វីឲ្យបានច្បាស់គ្រាន់តែដាក់ហេតុការយ៉ាងសង្វាតថាបើណាមួយទាំងដឹងរៀបការខែ3ឲ្យកូនស្រីធ្វើប្រដាប់មួយហៅថាលក្ខតាមហាប្រសាទពេលនឹងដែលហើយរបស់យ៉ាងស្អាតគេហៅថាគ្រឿងប្រដាប់សម្រាប់ការដូចជាខោអាវយ៉ាងតែពិសេសតកាលអានឹងធ្វើ3ខែទើបហើយស្រេចប្រកបមាសពេជ្រជាការចាំបាច់ឬក៏នឹងនាងវិសាខាខ្ញុំបាទបំប្រួចយ៉ាងខ្លីពេលនោះដាក់ថ្ងៃការបានសេចក្តីថាអភិសេកប្រក់ព្រំអ្នកតូចអ្នកធំពួកបរិវារខាងសិទ្ធិមហាមគីសិទ្ធិដង្ហែកូនប្រុសស្រួលស្រស់ឈ្មោះពុនវតនៈអេទ្រព្យសម្បត្តិលើខ្វះគ្នាច្រើនដែរតែគេមានឋានៈបណ្ដាសក្តិជាសិទ្ធិទួលពេលនឹងមានស្ដេចស្ដែងនៅក្នុងកន្លែងដែនសាវត្ថី
ះសេនតិកសលដែលដែនរាជគ្រឹះបុរីសម្ដេចអង្គចក្រីលីចង់សុំសិទ្ធិមកអង្គឲ្យមានសម្បត្តិបរិបូរណ៍ឆ្លៃឆ្លោទាំងរឹកទីពីបញ្ជាអំពីព្រះរាជាជាពេលនោះបើនាងវិសាខានឹងបីតាចេញត្រង់ត្រង់ទៅធ្វើជាប្រាសាទបើតាមសង្កេតឈ្មោះដែនសាកេតចិត្តក៏ព្រះអង្គជាដីមួយនៃធ្លីតាមផ្លង់ក៏នឹងខ្ញុំសុំជម្រាបយ៉ាងខ្លីសិទ្ធិត្រូវផ្លាស់ទីលំនៅផ្លាស់ប្រាសាទសង្វាតរៀបការកូនក៏មុំនៅដែនសាកេតដែលដីខ្ញុំគឺដីរបស់តនិញជ័យសិទ្ធិរៀបការនៅកន្លែងមិនមែននគរដើមគឺចេញពីរាជជាគ្រឹះអាបុរីមកដល់នាក្រុងសាវត្ថីតនិញជ័យរៀបចំចាត់ចែងតាអូនណៃបសនាជាយើងនិយាយឲ្យត្រឹមត្រូវគឺការនោះអស្ចារ្យប្លែកណាស់វាមិនដែលមានសោះក្នុងប្រវត្តិសាស្ត្រមិនមែននៃការមួយយប់មួយថ្ងៃគិតទៅ3ខែគត់និយាយពីដុតស្រស់ស្រូបភ្លើងចំអិនមហូបចំណីប៉ុន្តែយើងក៏អស្ចារ្យដែរសម័យថ្មីមានតកូលមហាសិទ្ធិលីចាយលុយសិតដុល្លារប៉ុន្តែជំនន់បុរាណហាក់ដូចប្របេះអញ្ចឹងដែរឥឡូវនោះមិនដែលឮសូណនារៀបការ3ខែប្លែកឯនាងនាតវិសាខាមានស្វាមីឈ្មោះពុនវត្តនៈវគ្គនឹងដង្កល់នាងរៀបការមានភៀវពលឺហើយអស្ចារ្យមិនចាយដុល្លារលេងសុទ្ធតែមាសសុទ្ធមិនដឹងជាអស់ប្រមាណលានកាហាបដាក់គេប្រើមាសមិនប្រើប្រាក់ដូចឥឡូវកាហាបណៈនោះគឺរាប់280គ្រាប់ស្រូវបើសិនជាខ្ញុំមិនច្រឡំអីអស់រាប់លានកាហាបណៈរៀបបីកាកូនធីតាសិទ្ធីឈ្មោះវិសាខាស្រុកព្រំប្រៃលីនៅក្នុងដែនសីមាបងដុតព្រេងដុតតៃអស់ដល់ឲ្យយូររលោះអស់ទៅរាប់រយពាន់ខ្ទះមិនដឹងយអស់ប្រមាណទេរឿងស្រូវរាប់20ជង្រុកអានឹងបោកទុកមិនបានកត់ត្រាហើយ
បើមហូបវិញមិនដឹងយអស់គោប្រមាណជ្រូកប្រមាណពីបុរាណកពីចែងថានិយាយពីចំណីគួខស្លោជៀនឆាបានតែនំរាប់រយរាប់ហាគឺថារយមុខអាហារចំណីច្រើនណាស់ច្រើនណាស់មហូប60សាសក៏ថាបានណាដល់យូទៅយកកណាត់ជាលក់ប្រេងដឹកក្បែរជាក្រានហើយចំអិនមហូបចំណីពនាងវិសាខានឹងចេះទុកដាក់ចេះទទួលភ្ញៀវពលឺអត់មានអស់កម្លាំងមិនតិចអីរាល់ម៉ោងរាល់ពេលហើយរាល់ថ្ងៃគេហៅថាមានពេលសម្រាប់ខ្លះដែរក៏ប៉ុន្តែពេលទទួលភ្ញៀវពលឺថាកំពុងស្ពឺឬបាត់នំបងក្រៅស្រុកក្នុងស្រុកចេះទទួលសាសងខ្ញុំជំរាបសាស័ព្ទសេចក្តីវិសាខាប្រកបដោយនារីគំរូមានគូប្រដូចក្នុងលោកីឯប៉ុនវតនៈកូនមហាសិទ្ធីមិនសូវជាអ្នកល្បានល្បីគ្រាន់តែបុតសិទ្ធីដូចគ្នាដែរពលនាងមិនមែនប្រកែករៀបការហើយយ៉ាងអណែកដល់ពេលដែលហើយស្រាច់ខែ3គេហៅថាលក្តាមហាប្រសាទអាចសែនស្អាតនៅក្នុងដែនដីមិនងាយណាណាស្លៀកប្រាក់បានអ្វីក្រៅពីនាងស្រីប្រាក់មិនបានទេធ្វើឲ្យស្រាច់ឆាប់រស់រន់ប៉ុន្តែតំងន់នឹង7រទេះគោទៅហើយបងប្អូនណាយក្រៅអំពីនាងវិសាខានាងលើកកិច្ចរួចយកមកស្លៀកពាក់ហើយចាប់ទៅផ្ទឹមសំពះផ្កាស្លាខុននិញជ័យគួរឲ្យអស្ចារ្យកូនស្រីកូនប្រុសនាងធីតាគឺថាមកជួបជុំពេលថ្ងៃពេលសមោគេហៅថាជន់ឆាយមានរូបកាយតែងគ្រឿងប្រដាប់យ៉ាងល្អលក្តាមហាប្រសាទមានលឿងមានសប្រកបដោយកែវវិទូកែវមុខដាខ្សែសោយទឹកមាសឧភាសពេញកាយពេលដែលជន់ឆាយស្វាងសុរិយាលេងចាប់ប្រគំដេញដំកាលណាវិសាខាស្ដាប់ពោពេលនឹងឧបុកខ្សែថ្រីខុននិញជ័យបណ្ឌិតឲ្យពោកូនសពគេហៅទៅពោ10ប្រការរៀបចំប្រកាសឲ្យកូនកាលណាមិនឲ្យកូននៅក្នុងនគរនងអីពលនាងវិសាខាបសិនជាជូនពរហើយគ្រប់10ត្រូវត្រឡប់នៅនឹងឪពុកក្មេកខាងប្រុកថ្លៃ
មិនអោយនៅនឹងមហាសិទ្ធិធនិញចេញបានអោយពោបុតស្នេហាបោយនោះបតាមិលប្របមានលោតដល់10យ៉ាងខ្ញុំបាទសូមលាតត្រាងសំខាន់ណាស់ពេលដែលថ្ងៃរះសំពះផ្កាស្លាពុកក្មេកម្ដាយក្មេកក៏នៅចាំហើយនឹងកូនប្រុសបុណ្យវតនៈបុត្រាចាំស្ដាប់ពោមពីបីតាមានថ្វីវហាណាស់ខនិញជ័យត្រូវជាពុកវិសាខាបកើតឆ្លៃឲ្យឆាតមានពោ10យ៉ាងខ្ញុំសុំមិនអធិប្បាយទេលៀតតដាងពោទី1គឺអវ័យថាត្រូវឲ្យរបស់ដែលបុគ្គលគួរឲ្យចុះទី2គឺអវ័យកូនណាយកូនស្រីមិនត្រូវឲ្យរបស់ដែលបុគ្គលមិនត្រូវឲ្យមានពោ3ប្រការពីដាត្រូវឲ្យរបស់បុគ្គលដែលគួរឲ្យនឹងមិនគួរឲ្យផងមានគ្រឿងរបស់របរអ្វីនួនល្អងត្រូវឲ្យចុះមិនខុសអ្វីទី4ត្រូវដើរនឹងឲ្យសុខទី5ត្រូវអង្គុយជាសុខសួស្តីទី6កូនស្រីត្រូវឲ្យដេកក៏ឲ្យសុខដែរទី7កុំនាំភ្លើងក្នុងចូលចេញមកក្រៅវិញកូនណាយកូនឆ្អិនឆៅប្រកបដោយចិត្តជ្រះថ្លាមួយទៀតកំណំភ្លើងក្រៅចូលមកខាងក្នុងអានឹងវាផ្ទុយប្រច្រាស់គ្នានាងវិសាខាមួយទៀតតើកាលណាឲ្យនាងចេះរសាភ្លើងភ្នក់ទាំង3ទីបញ្ចប់ថាកូនត្រូវចេះខែទីផ្ដាដែលនៅក្នុងផ្ទះពោទាំង10នេះល្អណាស់ខ្ញុំសុំបកស្រាយតែ2 3ពាក្យថាកំណំភ្លើងក្នុងចេញទៅក្រៅនឹងកំណំពាក្យពីញាតិសន្តានរបស់ខ្លួនគឺខាងឪពុកម្ដាយហើយយកទៅអធិប្រាយនិយាយស្ដីបើលឺសូពាក្យអ្វីអ្វីដែលពំកប់3កុំនាំហៅទៅដល់ពុកក្មេកម្ដាយក្មេកបានហើយកុំនាំរឿងរាវពីពុកក្មេកម្ដាយក្មេកចូលមកផ្ទះខ្លួនវិញទុកជាភ្នក់ភ្លើងវាមិនចំណេញមួយទៀតត្រូវចេះថែភ្នក់ទាំង3ខាងម្ដាយពុករបស់ខ្លួនភ្នក់ភ្លើងមួយពុកក្មេកដៃក្មេកទុកជាពីរួចស្វាមីទុកជាភ្នក់ភ្លើងទាំង3ត្រូវស្រីចេះថែរសាបាននារីឲ្យមិនឆ្លាតតែហ៊ានប្រមាថមុខជាភ្លើងអស់ទៅនឹងវិឆេះ
វើទៅជាឆាទៅជាប្រេះមិនបានដូចសេចក្តីប្រាថ្នាពោទាំង10យ៉ាងនេះពុកម្ដាយដែលនៅក្នុងផ្ទះទុកជាទេវតាពេលនឹងពនាងវិសាខាបានស្ដាប់ពោ10ប្រការហើយក៏គ្មានក្មៃលាធននិញជ័យសិទ្ធិបណ្ឌិតបំមិតនំគូផោះស្ដាបុណវតនៈបុត្រាក៏នំនាងធីតាសិទ្ធិមកគាថាខ្ញុំមានទ្រព្យសម្បត្តិសិតតែមានតកូលឈ្មោះមកគាមិនបាច់រុញរាមិនបាច់ចាំចែករបស់អ្វីមានតែប្រដាប់ស្លៀកប្រាក់ហើយនឹងសែថៃមានរថប្រទេសសលៃដើម្បីដឹកនាំខ្ញុំកំដរវិលឲ្យមកមកគាសិទ្ធិបាច់យកអីទៅពីស្រុកកំណើតខ្លួនទេពនាងវិសាខារិះរេក៏សុំវន្ទាមេដាបិតាចេញពីដែនសាគិតសណ្ដៅផ្ទះមកគាសិទ្ធិមហារឿងនឹងជាហេតុតើអស្ចារ្យបងប្អូនត្រៀបត្រាឆ្លប់ដឹងសេចក្តីខ្លែងទីសេះកំមុំសេះកំឡោះសុទ្ធតែ500ខ្លោះចូលខ្នងគូកំមុំកំឡោះ500សុទ្ធតែរបស់អើតំណងចេញពីក្រោលបោលមិនជុកអ្វីហើយមនុស្សក៏អញ្ចឹងដែរប្រុស500ស្រី500មករជយពេញទឹកពេញដីមិនបាច់ឲ្យចាំចែកអ្វីមកដល់គ្រប់ដល់នាងស្រីសេះដំរីក៏500ដែរស្រាប់តែបាក់ពយសយនេះបានសេចក្តីតកម្មវិធីមិនបាច់ចេញប្រាក់ហេតុតែនារីនឹងគេមានច្បាប់គួឲ្យអស្ចារ្យរបស់របរអស់ទាំងនោះស្រាប់តែចេញរត់តាមនាងវិសាខាចំណែកឯរឿងបៃតាមិនបាច់ចាំមាននណាក៏ទុកជាប់ឡើយរបស់របរអស់ទៅនឹងតាមដឹងដោយបុណ្យវាសនាវិសាខាពិតជាកំពូលនារីដែលមានរិទ្ធិកាន់ធေါ်ទស្សពិតនរិទ្ធិនារីស្រីត្រូវតែរបស់អស់ទាំងនោះចេញឲ្យតាមមិនបាច់ចាំខត់ហាមស្ដាប់អីនាងបានចេញមកនៅខាងប្ដីបានសេចក្ដីទៅមកនៅខាងពុនវត្តនៈបុត្រាយើងនឹងវមានទីបុរាណហូចលំអានតាំងពីជំនាន់ព្រះអពុកក្មេកឈ្មោះមកគាហ្នឹងដឹងថាវិសាខាហ្នឹងឧបត្ថម្ភព្រះជាញោមឧបត្ថម្ភកាលណាពាក្យ
ថាញោមត្រូវប្រើប្រាស់ពីបុរាណជាធម្មតាបើនិយាយពីតួនាងវិសាខាគឺថាមិនមែនជាបងព្រះអ្វីកាលនងសម្ពុទ្ធបរមគ្រូទុកជាគំរូរស់កៃរន់នាងនេះគ្រប់គ្រាន់ពេលនឹងចេញឆ្ងាយអំពីទនិញជ័យសិទ្ធិហាក់ដូចជាឃ្លាតពីមហាវិហារចេតពន្ធសកលនគរដីដល់មកនៅខាងប្តីខ្លែងពីពុកក្មេកគឺមកគាសិទ្ធិលែងអត់មានត្រូវនឹងនាងឡើយខ្នាញ់ហើយរែងស្អប់នាងវិសាខានារីគ្រប់ដប់បរាប់ទៅទៅគ្មានខ្វះឡើយបើប៉ុន្តែសាសនាវាមិនត្រូវគ្នាមកគាបានឃើញហើយនៅកន្ទំស្ងៀមកន្តើយមិនមែនតបឆ្លើយរាប់អានអ្វីឥឡូវអញជ្រុលទៅរៀបការព្រោះយល់ថានារីរូបល្អហើយគេកូនអ្នកមានមិនមែនអ្នកក្រប៉ុន្តែឥឡូវនេះអញហើយវខកចិត្តអស់មានរោគរឿងទាស់ជាមួយស្រីពីព្រោះដឹងថាវានេះជាមនុស្សអាស្រូវមែននៃត្រូវនឹងយើងអ្វីយើងមុជទឹកលាងបាបយើងបួសស្រាតយើងមិនមែនបកែប្រកាន់អ្វីគ្មានប្រកាន់ឆ្លៀកកៃពាក់ជាគ្រឿងតណ្ហាដូច្នេះទៅយើងជាអ្នកស្អាតជាអ្នកសង្វាតលះបងខ្ពស់មានសម័យមួយនោះគេហៅថាអ្នកចលិតបួសក្រៅសាសនានិយាយឃ្លាឲ្យក្បលថ្លែងពីចដិលអ្នកបួសពួកអាចែលបួសនឹងគេយល់ពិតមិនប្រហែលគេបួសនឹងគ្មានគ្រឿងអលង្ការមកគេសិទ្ធិលីចង់ឲ្យកូនប្រសាមកតតទទួលដែលខាងបីដាដែលរាប់អានសាសនាអ្នកគេមិនប្រកាន់អ្វីគេមិនស្លៀកមិនពាក់គេមិនមែនគ្រឿងអលង្ការអ៊ុតលទៅសោះនេះហើយបានអត់ខ្ចោះគេហៅតែអ្នកបួសស្រាតមិនប្រកាន់អីមុជទឹកលាងបាបឥឡូវពេលហ្នឹងមិនដុនដាបគិតអញ្ជើញវិសាខាស្រីប៉ុន្តែនាងធីតាសិទ្ធិបាត់ដោយសែតមិនមកអីនាងស្រីនឹកអៀនខ្មាស់ជាអស្ចារ្យយើងបួសត្រឹមត្រូវអត់មានអស្រូវកាន់សច្ចធម៌ឥឡូវពេលហ្នឹងដាក់មួយគេមិនសូវល្អហើយពុកក្មេកគាត់រាប់អានស្និទ្ធស្នេហានាងហាក់ដូចជាប្រកាន់បន្តិចដែរមាសស្នេហ៍មិនបានអបអរជាមួយបីតាឲ្យពួកពលានទទួលប្រាប់ថាសិទ្ធិមហាដែលយកពុកក្មេករត់ទៅខឹង
ខ្លាំងកន្លងនាងនួនអងប្រកាន់ណាស់បើចង់គុំទុកវានៅផ្ទះក៏ប៉ុន្តែចាប់ខ្វាមរោគរឿងអ្វីគេហៅថាយកទោសអូសដំណើរនេះអញ្ចឹងទេតើវាខាងជឿពពុទ្ធមិនរាប់អានខាងអញអីបើអញ្ចឹងកុំអោយវានៅមនុស្សអាស្រូវសាសនាដតីនេះគំនិតពីមឹកគាសិទ្ធិចាំអោយតែមានរឿងងៃអីពីព្រោះនាងស្រីគោរពបិពោ10ប្រការណាមួយដូចជានឹកឃើញតន្លងពិតព្រនិញជ័យបណ្ឌិតអោយពោ10យ៉ាងឥឡូវស្រាប់ទៅវាមកដល់ផ្ទះជានាងចងាងវាមិនទុកឯងជាទេវតាដូច្នេះវាល្មើនឹងពោអវាបើអញ្ចឹងក្តៅខ្លោចសាមានពេលថ្ងៃណាគឺថាអញចាប់ความទោសរបស់នាងស្រីសេដ្ឋីមកគៀននឹកនៃខំរឹកនឹងឲ្យតែមានពេលណាមួយគាត់គិតដូចផងដេកព្រួយថាមានកូនប្រសាមួយបង្កប់បីវាមានមេះកាយរឹងស្អឹងទុកមិនងនៅខ្មោចអីបណ្ដិញឲ្យវាទៅលាំងលាំងហាក់ដូចជាបង្កប់បីចាំតែមានរឿងអីរាត្រីណាមួយកំចាត់ចេញឲ្យបានសាខាយចិត្តនឹងគេហៅទុព្រលឹងនៅមានស្ថិរភាពក្នុងខ្លួនខ្លែងពីមកគីបានគុំគួនមានពេលមួយនោះយប់ម៉ោង8គេហៅតសេះញីដែលមានកម្លាំងវាប៉ុណ្ណឹងវាស្រែកទៅជ្រាវពេលរាត្រីពាក្យថាសេះអសុដោល្អប្រពៃវាកើតកូនខ្ចីសេះឈ្មោលមកវាជឺវាចាប់ចុកយ៉ាងខ្លាំងវាស្រែកទៅជ្រាវខ្លាំងខ្លាំងនៅអេក្រលសេះឯនាងវិសាខានឹកពេលណេះដោយចង់សង្គ្រោះសេះឲ្យពួកសេនាមកមើលអវមានរបៀបរៀបរយអត្រៀតយប់សូនដល់វាកាត់កូនបានកាលណានាងយកភ្លើងមកពីក្នុងប្រាសាទខ្លាគឺថាបំភ្លឺមើលក្រោសេះមកគេសិទ្ធីបានរាយការគេហៅថាធ្វើរបាយទៅដល់ខញនិញជ័យបណ្ឌិតរឿងនឹងវាជារឿងពិតកូនឯកខ្វះទាំងស្រុងពាក្យពំពីឪពុកកើតថាកុំអោយនំភ្លើងពីក្នុងចេញមកខាងក្រៅអើបំផ្លុងកុំអោយនាំមកក្រៅចូលទៅក្នុងវិញ
ឥឡូវនាងមិនស្ដាប់សោះវិសាខាកើតមកពីណាវិហានអុចភ្លើងចេញក្នុងប្រាសាទបើចឹងសុំអោយបើកសន្និបាតអត់ធនិញជ័យបណ្ឌិតគិតឲ្យកូនស្រីយើងសាកទៅសួរប្រស្រាតើវាមិនគោរពបិតាវិដ័យហេតុអីមកគៀសិថៃលីបានប្រកាសថាហៅនាងនឹងមកសាកសួរនាងមិនគួរនាំភ្លើកពីក្នុងអត់ចេះបំផ្លុងអត់មកក្រៅនឹងហេតុយ៉ាងណានាងឯងមិនចេះគោរពបិពោពីពីបីតាមិនក៏អ្នកឯងខុសមេត្រាបើចឹងមិនបាច់នៅក្នុងសីមាគឺថាវិលទៅកន្លែងឯងវិញសាខាខំទុកចិត្តនិយាយស្ដីហើយលោកឪពុកដ៏ឧត្តមការពិតបីដាខ្ញុំមិនច្រឡំពាក្យទីម៉ាត់គាត់បានឲ្យពោតថាកុំនាំភ្លើងក្នុងចេញក្រៅកុំនាំភ្លើងក្រៅចូលក្នុងរឿងនឹងមិនមែនភ្លើងពិតភ្លើងធម្មតាភ្លើងនេះឲ្យខ្ញុំថែរក្សាឧបមាទៅលើពាក្យពេចន៍ពីរបីដាគឺថាកុំឲ្យទៅប្រាប់លោកឪពុកខ្លួនផ្ទាល់រឿងអ្វីក៏ដោយចុះដែលជារឿងពុំគប្បីកុំនាំមិនពាក្យនាំសម្ដីនេះជាភ្លើកកូនសុំជំរាបផ្ទាល់មិនមែនជាភ្លើងធម្មតាគេហៅថាមានល្បិចកលរឿងរោទៅបកើតជាអកុសលនាំឲ្យច្បុកច្បល់យើងកុំយកទៅប្រាប់មកខាងមកខាងអ្វីបើយើងយកដំណឹងទៅអ៊ូអាប់ទៅប្រាប់មកខាងនាំឲ្យជាងេងជាងាងទាស់តែងគ្នាអើយដូច្នេះមឹកគាដែលឪពុកក្មេកទីនេះបើចេះអធិប្បាយរឿងខ្លីឲ្យអញស្ដាប់បានក្រំបើដែរតែអញដូចមិនសុខចិត្តអីចាំមើលទុកវាពីរបីថ្ងៃបើមានរឿងអីប្រដេញចេញទៅហ្មងមិននោះល្អយរូបប៉ុន្តែវាចេះគូបល្អសម្ដីដែរបើចឹងទុកមើលកលាស់ខែកុំឲ្យវាសៅមកញៀងនៀតវិសាខាពេលលេងនឹងខំទុកចិត្តកន្លងមិនអោយឪពុកក្មេកកើតសៅមងនួនល្អងខំអត់ធ្មត់សាជាថ្មីឥឡូវខ្ញុំរត់ទុំមុខមិនមែនទុកបងឯបងអង្គមកគៀគាត់សយុតសយងមិនចង់ឲ្យមាននៅក្នុងបុរីព្រមនេះឆ្លាតក៏ឆ្លាតយ៉ាប់ណាស់វ
វាតែងតែគោរពព្រះរបស់វាប៉ុន្តែមើលឃើញរូបល្អណាស់ពងាហើយចិត្តរឹកទាក៏ល្អប្រពៃប៉ុន្តែអញវត្តធំនឹងវាមិនថ្វាយបង្គំពួកអាចារ្យរបស់យើងអីដូច្នេះមកគីមហាសិទ្ធិនៅតែទាស់ចិត្តទាស់អធិស្ឫយគង់តែមានថ្ងៃណាមួយចាប់ឆ្លាក់ឲ្យបានណាជាស្រីទោះគ្នាមកគីជាអ្នកចង់ប្រើអំពើហិង្សាខូខើទុកកូនប្រសាជាពីលអាស្រូវហើយមានអត់មានចែករបស់របរអ្វីមកដងជាពីរដងពេលនឹងឆ្លងជាលើកទី2លើកទី3មានថ្ងៃមួយនោះពួកអាចារ្យគេមកប្រុសទាំងស្រីលីគេធ្វើជប់លៀងជាធម្មតាគេចង់ឲ្យឃើញនាងដែលជាគេហៅថាពុំមានជាតិជានារីកំពូលរូបក៏ស្រួលសំឡេងក៏ស្រួលឬសូរតែល្បីមានបញ្ញាពួកគេអស់ហ្នឹងគេចង់ឃើញដែរឥឡូវនឹងមកគៀដែលជាបៃតាចង់ឲ្យពួកបរិវារគឺទៅអញ្ជើញទីតាមកជាលើកទី3គេក៏បានដាក់កម្រិតតឹងរឹងគេឲ្យនាងនឹងមកភ្លាមក្នុងនាមមិនឲ្យមកគ្រប់គេអ្វីក៏ប៉ុន្តែចង់ឃើញឲ្យបានច្បាស់នាងវិសាខាចិត្តមកចត់ណាស់រហូតដល់លុះសោតតាតាំងពីកុមារីមានចិត្តរំជើបរំជួលប្រែប្រួលខេខឹងអ្វីតែពេលនោះនាងនឹកឃើញថាបើសិនណាជាអញដាច់ណាសាគុណមិនដើរទៅដល់ប្រសាទជ័យមុខជាឪពុកក្មេកមកគីសិទ្ធីលីចាប់ទោសអញមិនខានថាមនុស្សមិនចេះគោរពឪពុកឲ្យក្មេកបើអញ្ចឹងកុំឲ្យវាជ្រុលពេកនាងក៏សុំថ្វាយបង្គំប្រសាសនានឹកឃើញពីចម្ងាយដោយមโนសេចក្ដីតនាមានដើរទៅជាធម្មតាគឺថាហាក់ដូចជាមិនប្រកាន់អ្វីនាងចាត់ចែងហាមហូបឲ្យស្រស់ស្រូបពួកអង្គទាំងនោះគឺមិនគ្នាដើរផ្លូវខុសនាងមិនមែនចាប់ទោសអូសដំណើរអីរៀបចំចាត់ចែងខាងឪពុកអត់បងអង្គទុកទេនាងស្រីក៏ប៉ុន្តែដល់ពេលហើយស្រេចពួកអាចារ្យបរិភោគសពអាហារចំណីនាងស្រីក៏សុំពុកក្មេកគឺបៃតាសុ
ូមឲ្យពុកពេលថ្ងៃក្រោយបើសិនជាខ្ញុំបាននិមន្តលោកសង្ឃខាងខ្ញុំពុកកំអាក់អង្គសុំអញ្ជើញបីតាឲ្យវិលទៅប្រាសាទកូនម្ដងទោះបីបំណងយ៉ាងណាមកទីសិទ្ធិបានគិតថាអាយ៉ាកូនប្រសាគេអញ្ជើញឯងបើចឹងវាជាប់ក្បាច់កុនស្រាច់អញមិនចង់ទៅជួបមុខអ្នកទៅដល់សមណៈគោដំទីឧត្តមានសិលប៉ុន្តែឯងមិនត្រូវបំណងមិនចង់ឃើញសោះឥឡូវទាស់ទៅកូនប្រសាគេមកផងហើយវាមកដកពីរដងលើកបីដងវាក៏មកដែរចាត់ចែងសពបីគ្រប់ឥឡូវស្រាប់តែវាអញ្ជើញឯងទៅម្ដងទៀតលួនណាយខ្លួនជាងអៀតរកពេលតិចវេសពីកូនប្រសាមកគេសិក្ខាចិត្តចំណងអត់មានចង់ជួបព្រះឯណាពីព្រោះព្រះនឹងមិនត្រូវការលៀកពាក់ដូចធម្មតាមានតែចិត្តជាងគេផងមានជាពោមានស្បង់ព្រឿងព្រឿងមានកណាត់លឿងគឺគ្រឿងស្លៀកពាក់តែអួតខ្លួនថាអត់មានគេឡែសជឿបត្រៃលក្ខិតទៅអត់មានលះបងអីជាអ្នកតែងខ្លួនខុសក្បួនឲ្យចែលអញមិនចង់កវែលឲ្យជួបអវ័យមានពេលមួយនោះនាងស្រីលែងមានចិត្តជ្រះថ្លាមានចិត្តចែងចំណៃរស់រន់ចង់ទៅនិមន្តអង្គព្រះសម្ពុទ្ធណាព្រោះនឹកនាជាទីបំផុតឃ្លាតឆ្ងាយមិនមែននួយណាយនឹងប្រសាសនាគ្រប់នៅក្នុងអារាមជាទីស្ងប់ស្ងាត់ជួបបរិស័ទតាំងពីកុមារឥឡូវតាំងពីថ្ងៃរៀបចំការមកនៅអួយខាងផុសស្ដាគឺថាមិនដែលធ្វើអ្វីខាងធ្វើបងធ្វើទៀតណាគេអ្នកមានតែគឺមិនកវែលអើយពួកគេអស់នេះសុទ្ធតែចែលអ្នកបោះស្រាក៏អញពឹងអីគេអួតខ្លួនគេថាមិនដុនដាបពីមុខទឹកស្ទឹងនឹងលៀងបាបធម្មជាតិដែលធ្វើអាក្រក់ក្នុងលោកីគ្មានទឹកគ្មានសបូធម្មតាឯណាដោះបានប្រាណម្នាក់ម្នាក់កើតក្នុងភព3អំពើរអាក្រក់របស់ខ្លួនបើតាមអង្គព្រះជិនស្រីសម្លាប់លួចទ្រព្យអ្នកដតីនិយាយកុហកមុខសាបាត់គ្រឿងស្វឹងគ្រប់បែបយ៉ាងនេះជាអំពើអកុសលមានលៀងឯណាជ្រះទោះនឹងវតែងតែធ្លាក់ដល់
គេហៅតែជាប់ជាបញ្ចវិរិយក៏ប៉ុន្តែគេគេធ្វើអក្រក់ហើយគេមុជទឹកលាងបានតែនេះវាគ្មានជាប្រធានបទល្មមជឿពួកវានាងនាតាយពុំនេះដល់ពេលវេលាខ្ញុំសូមស្លេះសាជាថ្មីវិសាខាចង់និមន្តព្រះបងប្អូនក្មេងចាស់ខ្ញុំមិនទាន់ចប់ជំហៀងក្រោយរៀបបីរອບបន្តពាក្យបន្តសម្ដីមិនទាន់លាឈប់ក៏ប៉ុន្តែសុំស្លេងយបៃនៅមានអត្តន័យបន្តសម្ដីទៅមុខទៀតណាកម្មសយន្តរាបន្តវិសាខាបញ្ចប់ទៅទៀតចាប់ថ្លែងពីនាងនាតខុសធៀបនឹងឪពុកក្មេកគំកប់បីតែនាងបានមានចិត្តទទួលចង់សម្រោះសម្រួលមហាសេដ្ឋីខំអត់ទុកចិត្តនាងស្រីដើម្បីបំពេញភារកិច្ចបិតាចង់ញ៉ាំងឲ្យពុកក្មេកត្រង់ត្រេកវិលមកពើត្រឹមត្រូវព្រោះដឹងថាសិទ្ធិនឹងខូបខៅ
ចង់ជាស្ត្រូវកូនប្រសាប៉ុន្តែនាងនឹងដល់មានភ័ព្វនាងប៉ិនប្រសពណាស់វិសាខាអែបអបជាមួយបីតាទោះបីបោះពាក្យមកយ៉ាងណាឥតមានត្រូវការចង់ឃាតឡើយពេលនងពនាងវិសាខាមៀតវិចារតយតបប្រាប់ពលិកឲ្យបានយល់ស្របសុំអញ្ជើញពុកក្មេកនេះដល់ត្រើយដល់ពេលវេលាកាលដែលឪពុកជប់លៀងប្រគេនប្រគល់អ្នកសាសនាកូនវិសាខាស្រង់ពងាតែងអប់ស្ទប់ទៅជាមួយគ្នាតែលោពៀនពីអំពើមួយថ្មីអើយពលៀងទៅប្រាប់ប្រាយអធិប្បាយទៅអើយអញ្ជើញញុពុកព្រោះនាតនាតបានចង់ទុកគេហៅថាចង់និមន្តអង្គប្រជិនស្រីសូមឧបុកក្មេកអញ្ជើញមកដែរមាសស្នែមិនមែនប្រកាន់អ្វីចំណែកមកគាសិទ្ធីដល់មានរឿងថ្មីពីកូនប្រសាព្រោះគាត់មិនចង់គាត់មិនជឿចង់មិនទៀបមិនទឿមិនអោយឲ្យចិត្តឬសូសមណ្ណកោតដំបរមមកបបិទ្ធចង់យាបនិមន្តមកកាលណាមកប្រសាទផ្ទះលំនៅវិមានរបស់កូនប្រសាតែឥឡូវអញគិតដឹងគិតទៅណាតែឋានឲ្យចោះបង្កប់បីបីអញមិនចង់វិជួបបីភ័ក្រម្នាក់ក្ដីនឹងដែលជាអ្នកគេប្រកាន់មានគ្រឿងសំខាន់សំខាន់ឲ្យថាគេលះបងអំពើអ្វីអ្វីដែលជាអកុសលពីព្រោះគេនៅមានល្បិចកលគេស្លៀកគេពាក់បើចឹងសាសនានឹងវាមិនជាក់តែឥឡូវកូនប្រសាស្រីពោះកាលអញបានអញ្ជើញគេគេទៅដែរលោកដល់ថ្ងៃខែគួបណៃនេះការចិញ្ចឹមគិតរបស់សិទ្ធីលែងពីមហាមគាថ្លែងពីព្រះនាងវិសាខាជាធីតាសិទ្ធីកំពូលពុទ្ធបរិស័ទស្រុះស្រួលទាំងឲ្យព្រះរាជជាទាំងស្ដេចទាំងសិទ្ធិមន្ត្រីអ្នកក្រនមាននានា
ណាណាដែលគេស្គាល់ប្រភកវីតែងតែស្គាល់នាងវិសាខាព្រោះនាងមានអំពើធ្វើត្រឹមត្រូវជាទីបំផុតព្រោះនាងប្រះចាកការបកែប្រកាន់សំលៀមគំរាមសំឡុតពីព្រោះជាកុលធីតារបស់ឆ្នើមនៃប្រពន្ធអន់លុតលួងក្រាបទោះបីដណ្ដាបយ៉ាងណាអំពើនាងវិសាខាពិបាកណាស់ណាចាប់ទោសពីតាំងពីក្លៀតឆ្ងាយមិនដែលផ្ទាល់កាយជួបបរិស័ទណាដេកជាជាងយល់យប់ស្ងាត់ដល់ពេលថ្ងៃមួយវិសាខាស្រីឲ្យពួកពលិងពលំកម្មកនៅកំដោនឹងនាងស្រីជូនតាមរទេសសលីវិស័យទៅនិមន្តអង្គប្រសាសនានាងតែងធ្វើតាមលំអានតាមបុរាណមិនធ្វើដំណើរនាងអញ្ជើញទៅនិមន្តអង្គដ៏ប្រសើរតាមពុទ្ធបរមគ្រូសាស្ត្រាចារ្យព្រះអង្គប្រមើលមើលនិស័យបរិបូរដោយពុទ្ធកិច្ច5ប្រការពេលនឹងនាងមកនិមន្តព្រះសាស្ត្រាដូចខ្ញុំបានថាមានកិច្ច5របស់ប្រជញ្ញស្រីបព្វណ្ណហេបណ្ណបាតតញ្ចៈសាយន្នហេធម្មទេសនាបតោសេភិក្ខុអវត្តំមាន3ប្រការអត្រដ្ឋេទេវបញ្ហាណំអង្គព្រះបរមីបច្ចុសេវកតេកាលេផពាភពេវិលោកណំនេះព្រះបានសម្រាំងអត់មានបកែកប៉ុណ្ណឹងអ្វីពុទ្ធកិច្ចទាំង5នឹងឲ្យតអ្នកណាមានឧបនិស្ស័យពេលថ្ងៃត្រង់ព្រះអង្គចេញបិណ្ឌបាតថ្ងៃរសៀលទេសនាប្រោះប្រោះសត្វទាំងអស់លើពិភពលោកឲ្យបានស្គាល់យល់យោគលុបបំបាត់នៅអំពើអកុសលទាំងឡាយពេលប្រលប់ពទានអវាទល្អល្អដល់ភិក្ខុនៃចិត្តឆ្ងាយដល់ពុទ្ធបរិស័ទផងទាំងឡាយដល់ពេលពាក់កណ្ដាលអត្រិតរិត្រីព្រះអង្គដោះបញ្ហាទេពតាបកាណាដែលមកសាកសួរដល់ពេលស្រាច់ស្រាងរៀបអរុណរះព្រះអង្គឲ្យគូប្រមើលមើលឧបនិស្ស័យសត្វណាដែលមានដងគួរនិយាយគ្នាបាន
ពាក្យបរាំងហៅថាដុងហើយពាក្យខ្មែរថាមានណយទៀនឬវាសនាជាបច្ច័យអាចប្រោះអាចប្រោះឲ្យបានរួចរស់សាជាថ្មីណែដល់ពនាងវិសាខាស្រីលីឡើងទៅដល់និមន្តព្រះសាសនាពេលព្រឹកអើពលឹមព្រះទ្រង់ញញឹមឃើញពុទ្ធបរិស័ទព្រះអង្គសាក់សួរដោយប្រុងប្រយ័ត្នហើយនាងសិទ្ធិធីតាមិនដែលឃើញមកសោះតើមានទោះខុសយ៉ាងណានាងនាតវិសាខាទូលព្រះពុទ្ធដីកាសំបណៃពីព្រោះខាងពុកក្មេកទ្រពច្រើនពេកគេមិនចេះធ្វើទានទ្រពសម្បត្តិតាឲ្យលោកមានពីប្រព្រឹត្តអំពើពុំគប្បីហើយគេទូលៀងក្នុងស្ទឹកស្ទឹងវាថាឲ្យបាបនឹងជ្រះទៅជាដីទៅជាទឹកសារជាថ្មីកុំបីបៀតបៀនដល់កាយឡើយខុសគុយផ្ទៃអំពីព្រះភក្កវ័នដែលព្រះអង្គរស់រន់សម្ដែងធម៌អាដាក់ចេញនៅគោលការណ៍មានកម្មបត10យ៉ាងជាដើមអាចសម្ដេចព្រះជិនស្រីរួចសម្ដែងពីព្រះអវាទតាមក្បួនតាមកណាតនិយាយអំពីសច្ចធម៌4ប្រការបត្រៃលក្ខនឹងខណ្ឌ5ជាប្រចាំឲ្យបរិស័ទរួចគោរពប្រណិប័តហើយបដិងហើយលះចេញនៅអំពើរុស្យាព្រោះព្រះអង្គមិនភ្លេចជាអចិន្ត្រៃយ៍អំពើប្រចាំថ្ងៃសម្ដែងធរអាឥឡូវបបពិតអង្គប្រសាសនាវិសាខានាងខ្ញុំសូមនិមន្តព្រះអង្គយាងទៅឲ្យមានប្រសាទតាមខ្នាតដោយសារនាងខ្ញុំរលឹកណាលោកបានជារូតមកទាំងព្រឹករួចនិមន្តត្រង់ត្រង់សម្ដេចព្រះជិនស្រីលែងទទួលនិមន្តមិនមែនព្រះអង្គទាំងព្រឹកមិនបាច់ចាំថ្ងៃត្រង់ចិត្តចង់វិលចេញទៅផែនដីទៅនគរសាសនាអាចារ្យចាំមើលគេក្វែលយ៉ាងមិនខ្លះមិនចេះប្រកែប្រកាន់ទេរឿងព្រះណានាស្អប់ស្រឡាញ់ក៏ព្រះអង្គមិនមែនរិះគន់អ្វីវិសាខាមហាពុទ្ធបរិស័ទគោរពប្រតិបត្តិរៀងរាល់ថ្ងៃដោយសារពេលព្រឹកអលឹកអល័យលៃចាត់ទៅចែងភោជនាហាបើពាក្យទៅព្រះពុទ្ធប្រកាសថាធ្វើផុតប្រគេនប្រសង់ប្រកបដោយសាវកច្រើនអង្គ
មុនត្រង់ត្រង់ដល់សៃណាវិមានប្រាសាទស្អាតប្រសើរធ្វើដំណើររៀបអាពេលនឹងមកគៀដែលជាបីដាមិនចង់ឲ្យឃើញរកត្រាប្រសងទាំងអស់កោយនឹងអីព្រោះគេទើសគេទាស់ចិត្តគេមិនស្រឡាញ់ឬមិនអាណិតគេហៅធ្វើគ្មានបន់គ្មាននិស្ស័យពីព្រោះអ្នកបួសនឹងសត្វមានគ្រឿងអលង្ការស្លៀកពាក់មិនមែនជាក់លាក់ដូចពួកគេអ្វីបើណាឯងហ៊ានបួសថាលះទៅបង់គ្រឿងលោកីកំបាច់ស្លៀកពាក់អីអានឹងធ្វើបានប្រសើរបើនៅអៀននៅខ្មាស់នៅតាក់នៅស្លៀកមុខជាងាកទៅចេញពីផ្លូវល្អអូឃើញអីសាច់ខ្មៅសាច់សអូឃើញអីវ៉ាន់ប្រដាប់ប្រដាលះឲ្យអស់លេងស្រាតស្រោកធ្វើពិភពលោកមើលបានតាចាញ់លុយកាក់ប្រាក់ដុល្លារគឺថាយើងលះឲ្យអស់សេចក្តីមកគាសិទ្ធិថារឿងយើងវាសបាយគេហៅទៅរីករាយមិននិយាយណាណាធ្វើដូចពួកយើងបានឥឡូវអ្នកគ្រឿងជាដល់ស្លៀកពាក់គ្រប់ប្រាណគេបានមកផ្ទះកូនប្រសាស្រីមកដល់វិមានប្រសាទគេមិនស្អាតដូចយើងអញ្ចឹងអីមកគេឲ្យសេដ្ឋីលីថាឲ្យពួកលោកសង្ឃដែលមកពីឆ្ងាយមកពីវត្តជេកប្រពន្ធដាក់វាំងនូន7ជាន់នោះកុំឲ្យអញឃើញយល់អញទៅត្រឹមតែមាត់ចដាប្រសាទទេកុំឲ្យទៅដល់ហើយគេធ្វើអត់បិចកអ្វីអ្វីគេឆាន់គេអីក៏ដោយចុះអត់មានត្រូវការនឹងប្រសាសនាបន្តិចអ្វីមកគេមហាសិទ្ធិឲ្យពួកខ្ញុំស្រីបាំងវាំងនូន7ជាន់ពួកខាងសង់របស់ព្រះយើងអត់ស្បានក៏ត្រឹកណាធ្វើអីក៏ធ្វើអីទៅពីព្រោះលោកមិនមែនជាសត្រូវឲ្យតែគេនិមន្តទៅទីណាព្រោះកន្លែងហ្នឹងជាមហាពុទ្ធបរិស័ទប្រតិបត្តិផ្លូវសាសនាមានឈ្មោះនាមថាមហាឧបាសិកាបានលោកសោតាតាំងពីកុមារីពាក្យថាសោតាឬសោតៈជាខ្សែបន្លាយស្រាប់បង្ហូរទៅនិព្វានណាដែលជាឋានលែងមានកើតមានចាស់មានឈឺមានស្លាប់នឹងឋាននឹងលែងមានជាឋានអមតៈមិនចេះស្លាប់អីនឹកពៀនប្រែថាចប់ការងារក្នុងលោកអត់មានទុក្ខអត់មានសោកអត់មានភ័យពេលនឹងប្រជិនស្រីណាធ្វើអីក៏ធ្វើទៅចោលទោះបីគេរិះគន់យ៉ាងណាប្រសាសនាត្រូវតែយាងប្របាទទីហើយមិនមែនសំដែងរឹតឲ្យខុសរឿងពិតនានាប្រអងឲ្យទៅជាធម្មតាសាវកស្ដាំឆ្វេងក៏និមន្តទៅ
សុទ្ធតែអ្នកមិនមែនធុនអន់មានព្រះអនន្តរាហុលវត្រាជួបនាងវិសាខាព្រះបានលន់ប្រអោសថាម៉េចបិតាខាងនាងស្រីគេយកក៏យល់ដែរឬទើបព្រះដឹងក៏ប៉ុន្តែរឿងហ្នឹងសាក់សູ້ជាការសំគូមិនមែនទៅព្រះមិនដឹងអីអីដឹងថាគេស្អប់គេខ្នាញ់ក៏ប៉ុន្តែអង្គអញតថាគាត់មិនមែនធ្វើឲ្យនរណាមួយរលត់ហត់ពូជពីផែនដីចង់ឲ្យទៅគេយល់ធោមានទាំង3ប្រការទានសិលភាវនាធម៌ទាំង3ហើយគេយល់ទៅតាមឧបនិស្ស័យយមត្រៃមិនមែនរិះគន់ណាក៏ប៉ុន្តែសាក់សួររឿងមកគេថាម៉េចលោកឪពុកយល់គ្រប់គ្រាន់បានជាស្មានិមន្តហើយមិនឃើញឪពុកក្មេកចូលមករួមដៃរឿងនឹងតើយ៉ាងម៉េចដែរនាងមាសណែបានទូលប្រសងអង្គអរហន្តថ្លៃថាឪពុកខ្ញុំឪពុកក្មេកគាត់មិនមែនធ្វើទានទេគាត់នៅដេកទទួលទានតែអាហារចាស់ទេមិនព្រមទទួលអាហារថ្មីទទួលពេលហ្នឹងមកគៀមកចិត្តឯគាត់ក៏ឮថានាងប្រកាសទូលព្រះប្រាប់ទេវតាថាអាហារចាស់នឹងច្បាស់ជាអ្វីអាហារចាស់នឹងគម្រក់វិហានឌីលឯងថាស៊ីល្មកអាហារចាស់នឹងគឺគ្មានអ្វីពាក្យនេះពាក្យមិនសមរម្យសោះឯកមគីមហាសិទ្ធិអូយគាត់ក៏ធ្វើដំណើរជ្រាបចុះដល់ដីកូនប្រសាស្រីក៏បានយល់ការអោយគេអញ្ជើញគាត់មកវិញមិនទុកម្នាញ់ទេលោកឪពុកកូនមកនេះគ្មានបង្កទោសទុកមកនេះមិនមែនសត្រូវនឹងបីដាកូនកាត់តែចិត្តមកពីនាយធ្លាក់ដល់អាយគោរពឪពុកម្ដាយដូចប្រាថ្នាមិនមែននៃកូនចង់សវាមិនត្រូវការអំពើញុះញង់អ្វីឪពុកបង្កើតឲ្យពកូនសាទរទទួលគ្រប់ដប់ឥឡូវពេលនេះសុំទោសប៉ិនប្រសពបបិទ្ធលោកឪពុកក្មេកមកគាសិទ្ធីកាលពីមុនពុកអញ្ជើញកូនទៅអញ្ចឹងដែរលើកទី1លើកទី2លើកទី3កូនមិនមែនប្រកាន់អ្វីមិនរើសអើងអីកូនស្រីបានទំនុកបំរុងធ្វើពតផតតាហាឥឡូវនៅតែមកព្រឹករហូតថ្ងៃត្រង់កុំឲ្យកូនស្រីនៅតែឯកអង្គ
សូមជួយញាតក្តាតនិងបបីតាពីព្រោះកពុកតកូលសិទ្ធីកូនក៏តកូលសិទ្ធីដែរក៏ប៉ុន្តែវាគ្រាន់តែខុសខ្វៀងពីរឿងសាសនាការជំនឿសុខវិជ្ជធម្មតាប៉ុន្តែប៉ាកុំប្រកាន់កូនស្រីកុំបាំងវាំងនងក៏បាំងចុះក៏ប៉ុន្តែពេលនោះទទួលផត់សូមឲ្យព្រះអង្គលោកឧបុកឃើញអនាគតជើញមិនបាច់ឆ្វាយមកគុំអ្វីគ្រាន់តែបើកវាំងនូនចេញបានទៅហើយឪពុកនៅឆ្ងាយក៏នៅទៅចុះកូនស្រីមិនប្រកាន់ទេលោកប្រុសធ្វើម៉េចការវខុសចិត្តក្រិតវិន័យតែកូនសូមឲ្យទទួលផត់តាឲ្យបបីតាគិតសាជាថ្មីកុំអល់អញ្ជើញវិលទៅអីមកគៀមហាសិទ្ធីលីគាត់ខោខៅខឹងអស្ចារក៏ប៉ុន្តែមិនដឹងហេតុអីមានអ្វីមកទុកអង្គប្រចាំភពប្រភកវីហាក់ដូចជាមានចិត្តអ្វីទៅជាក់មកធានាដល់មកគៀសិទ្ធីមហាបើចឹងអញមុននឹងចេញទៅផ្ទះរូតរះស៊ូវាលោមកដាអញចង់ដឹងផ្ទាល់មាត់ពីកូនភាសាម៉េចក៏វាហ៊ានថាអាចាស់អញឯនឹងវាមិនអញ្ចឹងអីពិតមែនទៅជឿអ្នកបួសជាស្រាតគឺអាចារ្យមនុស្សគេនៅទ្រពគេក្រែលគេមិនដែលស៊ីលមក់គេអីបើអញ្ចឹងអញសួរផ្ទាល់ឲ្យមាត់នាងនារីរតវិសាខាស្រីមិនទាន់បានស្ដាប់ធរបល័យសួរកូនប្រសាស្រីថាហេតុអីក៏ដៀលអញទៅស៊ីអាចារ្យនាងវិសាខាតបទៅលោកឧបុករឿងនេះបើខឹងមិនទុកសួរនឹងល្អហើយកូនសុំតបឆ្លើយពាក្យនេះជាពាក្យប្រស្នាអាហាចាស់នោះមិនមែនលោកឧបុកទេពាក្យភាសាភាសាប្រពុតយើងខ្ញុំពាក្យថាចាស់នឹងគឺយ៉ាងណាខ្ញុំប្រាប់តាមត្រង់ដល់ព្រះសាស្តាថាព្រះអង្គសោយតាអាចារ្យទ្រពធនដែលមានទាំងប៉ុន្មានពីបុរាណនៅលើប្រាសាទនៅក្នុងនៅក្រៅទោះទ្រពស្អាតមិនស្អាតទៀតថាទ្រពពីដើមនឹងមិនសូវខ្វះមិនមែនស៊ីអាហារថ្មីគឺសេដ្ឋីនៅទទួលទានអាហារចាស់បានសេចក្តីពិតប្រកបណាស់គឺទ្រពចាស់ដែលលោកនៅសល់លោកមិនទាន់ទាទទួលទានអាហារថ្មីបានសេចក្តីមិនទាន់ប្រើប្រាស់របស់ដែលទើបនឹងរកបានទេណាសេដ្ឋីយល់បានរិះរេតាយីមាននេះឆ្លាតណាស់វ៉ៃឯងស្វាដាលឯងក៏ស៊ីអាចស៊ីខ្ទោះឈាមពាក្យថាហាចាស់ក្នុងនាមអញនឹកខឹងប្រពន្ធអីឥឡូវវាចេះបំព្រួញភ្លើងកំហឹងឲ្យអញខឹងប្រពន្ធណាណីរួចតូចនៅប៉ិនមេដៃបើចឹងខ្លួនអញគិតសំចៃចាំមើលវាអត្តបាយទៀតយ៉ាងណាខ្លែងពីអង្គព្រះមនីដែលបរិបោដោយបុណ្យបារមីថ្លៃសំភី
ដែលព្រះអង្គកសាងមកយូរយារ4អសង្ខ័យកំរៃមួយសែនកាប់ចាប់ត្រាស់ដឹងនៅធរអាអំបោពូចពងកំពូលនារីទេវីឈ្មោះវិសាខានាងក៏បានកសាងច្រើនជាតិចិត្តជ្រះថ្លាចំពេលនេះជាអ្នកឧបត្ថម្ភអង្គព្រះសម្មាទីដាដូចជាផ្ដុំនិស័យបន្ទៃនេះជាគំនួចកិត្តិគួចបញ្ជូនដល់ជាមនុញ្ញផលហាក់ដូចជាខាបន្ទងហៅសិទ្ធិឲ្យខិតមកសុចរិតបន្តិចម្ដងបន្តិចម្ដងមានកូនប្រុសតែមួយមិនមែនប្អូនបងបុណ្យវត្តណៈគេមិនសូវយល់អត្តន័យតែមនុស្សមិនសូវប្រកាន់ន័យដែរព្រោះទោះតែអញជាឪពុកក្មេកហើយកូននឹងរទៅល្អខ្លាំងពេករៀបទៀបរុំទុំចេះធ្វើនំធ្វើចំណីបាញ់ចៅបាញ់ដុកបុកសង្ខ្យាខួខជៀនឆាអត់មានតាក់ដៃឥឡូវប្រគិនប្រះគេមួយថ្ងៃទៅជាឯងកលៃចង់វិលទៅវិញចាំសួរដេញដល់វាបន្តិចទៀតមើលនៅស្ងៀមក៏អត់អំពើបាញ់មិញនឹងមកឆ្លើយគួសមណាស់គេថាទ្រព្យសម្បត្តិដែលមានពីបុរាណនឹងហើយជាអាហារចាស់ដោះនឹងគួញអត់ដែរអៀនខ្មាសពាក្យដែលអាហារចាស់វាចឹងសោះទេសាខានិយាយសាសងនឹងឪពុកក្មេកມັນគេយូរពេលវេលាឯពេកហាក់ដូចជានិស័យជាតែខិតចិត្តគ្នាមុនដំបូងមហាប្រកាន់គេហៅថាអស្មិមានអ្នកមកគេសិទ្ធិនឹងយកឈ្នះអត់មានជឿសោះទេសាសនាប្រភកវាມັນដឹងដែលជន់ឲ្យឃើញសមោគេហៅថាបដិសេធទាត់ចោលអត់មានគំនិតមកល្អជាចាប់តែពេលនឹងមិនដឹងជាហេតុអីណែចង់ស្ដាប់កូនប្រសាស្រីស្ដីមកឃ្លាពីឃ្លាឥឡូវនាងពងាគ្រោះគីជាអញ្ជើញបីតាឲ្យមកស្រស់ទៅស្រូបអាហារមហូបដែលលោកឆាន់ហើយទេថៃមកគៀមិនកន្តើយនឹកឆ្ងល់ខ្លួនឯងអស់ចាអញវិព្រឹកមិញគិតមកពិតប្រកបណាស់ថាមិនចង់ឃើញមុខគ្រូកូនប្រសាបើមកនឹងឲ្យគេបាំងវាំងនូនមិនឲ្យអាណាបើកឲ្យវាកក្រើកទោះបីសូនសង្ខាគឺថាត្រូវតែអញវិលមកកន្លែងវិញតើលោហេតុអីរឿងអីចាប់តែគុណប្រសាស្រីនឹងវខាត់បាននឹកឲ្យឆ្ងល់
ពន់ប្រមាណនៀកនៀតវិសាខាចេះតែនិយាយលួងលោមដោយសន្តិវិធីនាងនិយាយវែកញែកពីពរ10ប្រការដែលឪពុកបានឲ្យមកកាលណានិយាយអំពីខែភ្នក់ភ្លើងទាំង3ទេវតាក្នុងផ្ទះគឺលោកឪពុកនេះឯងនេះជាទេពតាមួយយ៉ាងឆ្នើមទេពតាដើមអ្នកលបាញ់លបីនាងអត្ថបាយថាមិនមែនចេះរបស់ឯងដឹងឯងអីកូនស្រីចេះពីគ្រូអាចារ្យគឺព្រះសមណគោតមនឹងឯងនាងនិយាយពីសង្ឃៈធម៌5យ៉ាងនិយាយពីវត្ត3ហើយព្រះលោកទ្រង់លាតត្តាងលោកមិនមែនប្រកែប្រកាន់សិទ្ធិមហាយាយអំពីអវត្តទាំង3សព្ពបាបស្សអកករណង កុសលសូបសម្បទាសច្ចតប្រយោតបណង អេតង ពុទ្ធានុសាសនាយើងម្នាក់ម្នាក់ត្រូវកុំប្រព្រឹត្តអំពើបាបគ្រប់ប្រការគឺថាញ៉ាំងអំពើល្អឲ្យដល់រាល់ថ្ងៃត្រូវដោះខាត់សម្អាតចិត្តឲ្យបានផូរផង់ចិត្តឲ្យត្រង់កុំវិជ្ជវេអ្នកធម៌អារិស្ងរេមានប៉ុណ្ណឹងជាមិត្តីមកគាសិទ្ធិស្ដាប់យូរយូរទៅជក់ចិត្តអាណិតដល់កូនប្រសាអាស្រ័យឯងក្នុងកម្ពីលោកនិទានស្ដីហាក់ដូចជាមាននិស័យអស់ចាំងកឹកកឹកទៅយីពួកប៉អាញ់និងពួកអាស្រូវវាមិនដែលមនុស្សឯណាគេលះបង់ទាល់តែស្រាតអស់មានគេខ្មាស់បង្ហាញអ្នកខ្លះយាយនឹងតាធ្វើឲ្យចឹងគួឲ្យរុស្យាគឺថាមិនដែលមុជទឹកលៀងអំពើអាក្រក់ចេញបានទោះដោះសប៊ូប្រមាណ100ពាន់តោនបើមិនជ្រក់កោននឹងអំពើល្អទេមានទឹកឯណាទៅលៀងជ្រះ3 4 10ទៅលេក៏មិនដែលលៀងជ្រះអំពើអាក្រក់អីអំពើធ្វើនេះសិតទៅផ្ទុយទាំងអស់ពីសច្ចធម៌គិតទៅឧបពុតជាអំពើល្អនឹកទៅសរសើរកូនប្រសាស្រីគេដល់យល់ទៅយល់ត្រង់សែនត្រង់តាមផ្លង់តាមផ្លូវអង្គព្រះបរមីតំណងឲ្យបានជាមានពាក្យបលីគេហៅទៅមកគីមេដានាងត្រូវមានឈ្មោះមួយទៀតត្រូវជាម្ដាយរបស់មកគីទួនាកនាតពងាដែលជាកំពូលនារីវិសាខាមកគាមហាសិទ្ធិដែលជាអ្នកលបាញ់លបីខាងទិដ្ឋិមានអ្នករឹងអស្ចារ្យជាមនុស្សកាន់ធរអ៊ីស្យា
ឺឆាមិនមែនចំណុះណានាវៃអីលូវលែងអាស្រូវនឹងប្រពុតទេយកបីយល់ជាទីបំផុតលែងមកគីមហាសិទ្ធិដោយនាងវិសាខាកែវកល្យាណអុយលះអំពើអក្រក់បានចូលមកជំនឿជឿសុបលើបុណ្យបរមីលើធរដល់ប្រពៃនៃសម្ដេចអង្គប្រសម្មាចិត្តលោកជ្រះថ្លាភ្លាមក៏សាងវត្តមួយនៅក្បែរសិទ្ធីឈ្មោះពពាររៀមវត្តនោះទន្ទឹមគេហៅថាល្អប្រហាក់ប្រហែលជាតពុននៅសាលាពពាររៀមជាវត្តតែមួយមានកតញ្ញូខ្ពង់ខ្ពស់ក៏សាងថ្មីនាងស្រីវិសាខាជាអ្នកឧបត្ថម្ភពុទ្ធសាសនាពេលណារាប់ពាន់អង្គចិត្តនាងត្រង់មិនមែនបកែកអ្វីជានារីឆ្លៀវឆ្លាតឲ្យមានកម្លាំងឥតច្បុកច្បល់កើតមកមកជាតិមិនដែលកោសខ្យល់គេហៅថាកម្លាំងនាងនឹង5ដំរីដោយប្រគិនទឹកដោះដែលមានរសជាតិផ្អែមនឹង5បែបនិយាយដោយសង្ខេបធ្វើដោយជ្រះថ្លាវិសាខាស្រីឥឡូវក៏សាងមានកុដិមានវិហារមានសាលាថ្វាយដល់អង្គប្រសាសនាហើយហៅមកគៀដែលឪពុកក្មេកយកយល់ជាថ្មីបានជឿសុខលែងកំរើកទៅឯណាកាន់សច្ចធម៌អានឹងព្រះជិនស្រីរាប់អានលើដើមនាងវិសាខាលេខមានអវ័យគ្មានរបាំងខៀខាំងអីព្រោះពួកសិទ្ធិមកគីពុកក្មេកបានមានចិត្តស្រស់ស្រួលទទួលគោរពសាសនាប្រពុតណែអើយចិត្តនាងមិនមែនប្រហង្សាទេតែមោះមុតចេះអត់ធ្មត់គ្រប់ប្រការមិនមែនប្រកាន់លោភៈទោសៈនិងមោហៈទាំង3វគ្គនាងគាត់ចោលហើយយកអំពើណាដែលឲ្យអង្គបិតាគឺថាស្ដាប់បានជាធរតិចដូច្នេះវាបានអត្តន័យតកូលសិទ្ធិនឹងបានជឿសុបលើអង្គព្រះចោមភពអនាវរណញ្ញានរបស់អង្គនិទានធរអាមកគេចាប់ចុះដឹងថាត្រូវឥតខុសព្រះសម្មាថ្វាយកាយថ្វាយចិត្តថ្វាយវិចារឥតមានពេលណាងាកទៅវិញឡើយនេះហើ
យហៅថានារីដល់បីបានប្រុសសេដ្ឋីដល់រឹងរបាំងចេះគៀងគរប្រមូលអ្នកអស់នឹងហើយយល់ឲ្យដឹងពីរឿងធរអាឥឡូវនិយាយពីពុនវត្តនៈអ្នកមានបណ្ដាសក្តិជាស្កុលបុត្រសិទ្ធិមហាត្រូវជាឲ្យផុសស្ដាគឺថាភពប្រសពចាប់ដៃពាក្យថាសោតានឹងយ៉ាងម៉េចកិច្ចនឹងខ្ញុំបាទនិយាយសាសានាងវិសាខាមានច្បាប់លះទៅបងបានធោបីគឺសកាយៈទិដ្ឋិមិនប្រកាន់កាយចុះទីពីរគឺធោអ្វីលះបងវិចិកិច្ឆាការសង្ស័យយកថយទីបីហៅថាសីលវត្តបរមាសជាដើមអាចណែនៀតនៀតបានលះធប់បីបានសេចក្តីថាអ្នកសោតាគឺមិនមែនប្រកាន់កាយមិនមែនកំឡើងរឹកពីអកប្បកិរិយាអូដល់ខ្ពស់ហួសណាណៃកាយនាងប្រព្រឹត្តស្មើដរាបលះបង់អំពើបាបហើយនាងលះបង់ការសង្ស័យជឿច្បាស់លើរតនត្រៃជឿកម្មជឿផលដែលខ្លួនប្រព្រឹត្តធ្វើជាអញ្ចឹងត្រៃឥតមានកលៃវាត្រូវទទួលផលអញ្ចឹងវិញធ្វើអាក្រក់ឬធ្វើល្អកម្មខ្មៅកម្មសនឹងជាអំពើជាការងារដែលខ្លួនធ្វើព្រះថាមកនឹងអត់សង្ស័យមានជឿឲ្យសុបចំពោះបរតនត្រៃសីលវត្តបរមាសៈនឹងគឺអ្វីមិនមែនស្ទាបអង្អែលប្រកាន់ហួសប្រមាណអត់មានជឿអ្វីដែលក្រៅពុទ្ធសាសនាអាចដូចជាអរណតាគ្រូមជាដើមអាចហើយក៏មិនមែនបង្អាប់ណានាដែរនាងមានក្នាតជឿជាក់លើវិជិនស្រីលែងប្រកាន់លែងស្ទាបអង្អែលលែងបោកជែកដាក់លើក្បាលទៀតដូចយើងគេដែលចំនួនថ្មីជឿច្បាស់លើត្រៃទាំង3លើធម៌វិន័យអង្គប្រសម្មាមានចម្លែកអស្ចារ្យលើសគេលើសឯងណាស់នាងមានកូនស្រី10ប្រុស10នេះខ្ញុំសូមរៀបមរាប់ឲ្យដល់កូននាងវិសាខាកូនប្រុសហើយនឹងកូនស្រីមានកូនម្នាក់10ទៀតស្រី10ប្រុស10ជាធម្មតាដូចនាងវិសាខាគឺគ្មាននរណាស្រដៀងឡើយវាប្លែកពីមនុស្សធម្មតាប្លែកតាំងពីគ្រួសារកូនចៅផៅសណ្ដាតណាដូច
ខ្ញុំរាប់ខាងលើអស់លោកអ្នកស្ដាប់បានថានាងមានកូនប្រុស10ហើយកូនស្រី10បរាប់ទៅទៅបូកជា20ដល់បណ្ដាកូនប្រុសកូនស្រីមួយមួយចឹងទៀតមានគូសកលប្រពន្ធប្ដីម្នាក់មានកូន20បូកនឹង20វាទៅជា440កូនគ្រួសារច្រើនណាស់ខ្ញុំមិនមែនអួតរហូតដល់ចៅទួតបូកឲ្យគ្រប់គ្រាន់បានសេចក្តីថា8420គ្រួអ្នកនាងវិសាខារាប់តាំងពីកូនស្រីកូនប្រុសទល់នឹងចៅបើរាប់ទៅទៅគោលដៅលេខកត់ត្រា8000ផ្លាយ8420នឹងបើខ្ញុំមិនច្រឡំលេខឯណាទាំងកូនទាំងចៅនាងវិសាខាគឺថាអញ្ចឹងខ្ញុំបាទប្រឹងនិទានស្ដីផ្លែកាយផ្លែកពេកគេសុខដុំរមនីមិនដែលអសន្នគ្រុនលងាមិនដែលព្រាត់គ្នាមួយថ្ងៃអ្វីគេហៅថាសុខកម្មាលភាពជាជោគលាភល្អណាស់នេះរឿងពិចាស់បាននិទានស្ដីហើយជុំមានសំណួរគេសួរចេញជាសេចក្ដីខ្ញុំបាទបានអាងអ្នកជន់ខ្ពស់បល័យគឺសម្ដេចមង្គលទេពាចាសួរទៅវិសាខាលុះសោតតាចេះស្ដាប់ធម៌តាំងពី7ឆ្នាំតើត្រូវជាបងឬប្អូនព្រះលោកឆ្លើយពិតប្រាកដណាស់ថាប្អូនព្រះទេនាងវិសាខាបើអញ្ចឹងបានសេចក្ដីថាភេតរៈអ្នកឧបថាចំពោះពុទ្ធសាសនាមិនមែនបងអង្គប្រសាសនាគឺថានាងចូលនៅពៀនក្រោយព្រះទេបន្តពាក្យមួយនាងចាំថាលុះសោតាតាំងពីអាយុ7ឆ្នាំពីព្រោះមេនដកជាជីតាត្រូវជាឪពុកធនញជាបណ្ឌិតបានគិតដង្ហែនាងកុមារបានស្ដាប់ធម្មទេសនាតាំងពីកុមារអាយុឆ្នាំ7នាងស្រីរហូតពេញកុមុំឥតមានច្រឹមច្រមរូបក៏ស្រស់មិនមែនអាងសំភ័សគឺឥតប្រកាន់កាយតាំងពីក្មេងខ្ចីគោរពបិចាស់ទីទុំដឹងអំមីងមេអ្នករាល់គ្នាគ្មានណណាឃើញហើយអអន់បតីទាំងស្ដេចទាំងមន្ត្រីសំបីតព្រះក៏ពេញចិត្តដែរដូច្នេះអំពើល្អដែលនាងបានសាងពិបាកធៀបប្រដូចមនុស្សជាតិខាងមិនដូចនាងវិសាខាបានសុខទាំងកូនចៅទាំងចៅទួតខ្ញុំមិនអួតទេតាមតម្រាគម្ពីរធម្មបទបានតម្រង់ថាគឺថាបានសុខបានសួស្ដីអ្នកសាសនាខុសគ្នានេះនាងពងាចេះអោនអត់បានសេចក្ដីថាអត់ថ្មត់វាមិនដូចយើងចំនួនថ្មី
ដល់ចូលចិត្តឆ្នាំ2000ខ្ញុំមិនមែនថានឹងដោយនយោបាយអ្វីពីព្រោះពិភពបាយលោកតីអ្នកទស្សនៈវិទូដល់3លោកសូក្រាតបាននិយាយថាពិភពលោកនេះវារកេតរកូតសេចក្តីទុកនឹងបង្ហូតកំរបានសុខដីខាក៏ប៉ុន្តែចំនួនអង្គប្រសវិចិត្រមីណក់មានមហាឧបាសិកាមោះនាងវិសាខាគឺថាអាយុបាន120ទើបនាងលាចាក់លោកទៅក៏ប៉ុន្តែអាយុនឹងវែងណាស់ដែរវែងលើសយើងស្រុកខ្មែរកាលពីចំនួនជនវិជិនស្រីកាលនោះដែលព្រះនិព្វានក្នុងចំនួននៅមានអរហន្តសម្ដែងទេសនាយ៉ាងណាលើសូគម្ពីអាតម្រាគេបានថាមិនមែនលេងអ្វីដែលនាងអញ្ជើញទៅស្ដាប់ធម្មទេសនាអង្គអរហន្តមហាអនន្តឬសារបុត្រមោគ្គលានក៏ប៉ុន្តែដល់ពេលដែលអរហន្តចាស់ចាស់ជូនទៅពៀននៅអង្គអរហន្តថ្មីថ្មីព្រោះអាយុនាង100ផ្លាយហើយចេះតែទៅមូលកូនម្ដាយអញដល់ពេលស្ដាប់ទេសនាហ្នឹងមូលរឿងស្រីស្រីមានកូនមានចៅហើយរូបនឹងបេះបិទដូចគ្នាទាំងអស់មានរូបមានសម្រស់មិនដឹងនរណានោះយាយវិសាខាអីបើនាងទៅច្រឡំគ្នាកូនចៅរាប់រយនឹងសិតតែស្រីស្រីចាប់ច្រឡំបងប្អូនជាទីមេត្រីគ្មានអ្នកណាដឹងទៅយាយវិសាខាអាចៅក៏កុំមអាកូនក៏កុំមិនចេះតែចាំចំបើមើលពីខាងមិនហ៊ានលាតត្រាងគឺមើលទៅដូចគ្នាណាស់មិនដឹងយ៉ាងណាគេហៅទៅមនុស្សអង្គុយជិតគ្នាទៅចាប់ច្រឡំមិនដឹងនឹងចាប់ចំលើបុគ្គលណាឈ្មោះនាងវិសាយខាគួរឲ្យអស់ចាពេលវេលាថ្មីបើអ្នកណាគេចង់ដឹងគេឆ្លាតមើលថានាងនឹងដែលល្អដូចវីជំទង់យ៉ាបើគេឆ្លាតគេមិនល្ងងថារៀបឡើងទៅផ្ទះនឹងជ្រត់ជង្គង់មិនមែនដូចគេក្មេងខ្ចីអ្នកណាដែលជ្រត់ជង្គង់ឡើងមកផ្ទះនឹងហើយគឺយាយវិសាខាក៏ប៉ុន្តែរូបឆោមឲ្យដូចចៅទេព្តាអត់ដីមានចាស់ទេគេហៅថាល្អវីវិយៈកល្យានល្អដោយវ័យចាស់ចំណាស់ម៉ានហាក់ដូចជាអាយុនោះ120ក៏ប៉ុន្តែបើមើលសាច់ទៅធំដុំដូចកំមពំចរិយាពីពីល្អសក់នាងស្រីវិស័យដូចជាស្លាបកងោល្អធ្មេញដូចផ្កាម្លិះជម្រាបពេជ្រនេះគាត់ដីវងអេក
គេហៅទៅទន់តាត្រឹមល្អសរលុងអាហ្នឹងគេហៅទៅល្អឆ្អឹងគួរឲ្យអស្ចារ្យល្អមួយទៀតសបុលថ្ងៃទោះបីនាងដើរអើទៅណាចិត្តឬឆ្ងាយសម្បល់វាអត់មានប្រែនៅតែធម្មតានឹងហើយគឺថាល្អសម្បល់ល្អសាច់នៅពេញឯគ្មានក្បាលដែលគោលគ្មានបោះបំកំរមាស់ខ្ញុំសុំឲ្យរាប់ប៉ុណ្ណឹងចុះគឺតួនាងវិសាខាជាអ្នកធ្វើបុណ្យយ៉ាងជិតស្និទ្ធឲ្យទៀនមិនគិតទេយ៉ាងណាតែនាងកើតមកតកូលអស្ចារ្យគឺមហាអ្នកមានពីបុរាណអ្វីអ្វីក៏ប្លែកគេដែរគ្រាន់តែរៀបការ3ខែមានណានាដូចណាឲ្យរូបធំមិនធំតូចមិនតូចចិត្តនាងត្រង់ពិបាកនឹងរកណានាស្មានណារឿងដែលនាងបញ្ចេញមកជាត្រង់ត្រីសិតទៅរឿងពិតនេះមានគំនិតដ៏កល្យាណជាអ្នកបដូផ្ដាច់ឃ្លាវខ្លាញ់មិនបានមើលបំណាំណានាអ្វីជាអ្នកមួយយ៉ាងឆោតមិនមែនអន់ហើយក៏មិនរិះគន់អ្នកឯណាសោះទោះបីស្ត្រីឬបុរសក៏សង់ក៏ហោះនៅក្រោមមេឃលើដីបើមានអសន្នហើយអន់ក្របវរកំពូលនារីវិសាខាស្រីអាចជួយយកអាសាអសន្នដល់ទីឥតបីធ្វើធ្វើប្រហែលប្រានឧបធម្មនឹងគឺមែនតែនតាំងពីមើលជំងឺឈឺចាប់តាំងពីចំណីចំណុកបាយអាហារមហូបគ្រឿងស្រស់ស្រូបគ្រឿងស្លៀកពាក់ជួយដោះទុក្ខជួយទុរៈគេនិយាយពេញតួពីរឿងវិសាខាជាមនុស្សកៃមួយល្បីល្បាញបានគេហៅឧបធម្មមិនមែនឧបធម្មត្រឹមតែព្រះសម្មាទោះបីគេយើងធម្មតាបើសិនជាជួបយល់ពេលណាទីតាមិនមែនឆ្មាងឆ្មៃអ្វីបានថនរីចំនួនថ្មីឥឡូវបាច់មានសិទ្ធណាឲ្យតែយើងធ្វើល្អក្នុងខណ្ឌសន្តានណាមិនរីមិនគុណមិនឆ្មាងមិនឆ្មៃតាំងចិត្តប្រពៃដោយក្តីរកអាននិយាយឲ្យចំថាសិល5ហ្នឹងហើយបងប្អូនទោះបរោះទោះនារីដល់ស្កាន់ស្កានយើងមិនបានដាច់សិលណាមួយអ្វីសិល5កម្មបត10បើថែមកចប់សិទ្ធិពិភពលោកនឹងកើតមានឯងឯងមិនបាច់ណាណាមកថ្លាថ្លែងនឹងបើតាមយោបល់ខ្ញុំអ្នកចុបៃខ្ញុំនិទានស្ដីយកនាងវិសាខាប្រយោជន៍ដើម្បីតម្រូវអធិស្ឋានអ្នកពុទ្ធសាសនា
ស់នារីឈុនដែលខ្ញុំលើកមកហ្នឹងបើគេដឹងថានាងចូលនៅពៀនឬសូនជីបជនមនុស្សម្នាច្រើននៅពិភពលោកវាស្ដាយលន់គេហៅថាគ្រប់លក្ខឬបញ្ញាពិតកល្យានគ្មានទាស់ទាំងណាប៉ុន្តែយូយូវាមានម្ដងក្នុងពិភពលោកមិនចេះតែមានគ្រប់ជាធម្មតាដោយបុណ្យនិស័យព្រេងវាសនាខ្ញុំនិយាយរឿងល្អិតរឿងនាងវិសាខាដែលមហាឧបាសិកាជំនាន់បុរាណដោះទុកនាងបំរើដាច់មុខមិនរើសអើងបែងចែកថានមានអ្នកក្រត້ອງមានចំណែកទីពីរចិត្តត្រង់ចំពោះពុទ្ធសាសនាទីបីខ្នះខ្នែកគ្រប់បែបគ្រប់យ៉ាងជួយអ្នកបៀតខាងប្រពៃទាំងបិតាមាតាចេះគោរពកតក្រែងថ្លៃថ្លាគឺគ្មានណាមកស្មើដៃមួយទៀតនាងលះអាស្មិមានណាស់ចេញអង្គពីខ្លួនគ្មានការគំនុំគំគួនមានវាគ្មានពួនមានលក្ខលៀមអ្វីចំពោះត្រៃសរណគមបានសេចក្តីថារាប់អានបរតនត្រៃហើយពាក្យថាមិនជាតិជ្រែកអ្នកដតីក៏មានអត្ថន័យលើផ្លូវចិត្តវិសាខាដែរខ្ញុំរាប់រៀបតាមរបៀបរឿងពុទ្ធសាសនានិយមអែងមហាឧបាសិកាជាទីមនោរម្យដែលបដូរស្លាប់បដូររុកដោយហោហាលុះត្រាបានទៅពៀនយថាអមតៈមានបណ្ដាស័កនាងជាបណ្ដូលស្នេហ៍ខ្ញុំចង់ឲ្យនារីខ្មែរមិនអោយយាយព្រួលប្រែប្រព្រឹត្តនៅបានដូចវិសាខាឥឡូវការរៀបរាប់មុននឹងចប់សូមជូនពរជ័យបំណាច់យករឿងមានអត្តន័យពុទ្ធបរិស័ទជាតិខេមរាគ្រប់ជាតិសាសក្នុងពិភពដែលគោរពពុទ្ធសាសនាក្រែងមានទឹកចាក់កណារឿងវិសាខាព្រេងព្រឹត្តបុរាណលឺល្បីគ្រប់សាសជាតិសាសអីទៀតដែលធ្លាប់ស្គាល់បើចឹងសូមឲ្យមនុញ្ញផល
រឿងវិសាខាដល់ស្កានស្កានសូមឲ្យចាប់បដិសន្ធិឡើងវិញពេញលិញមនុស្សគ្រប់មជ្ឈដ្ឋានបងប្អូនញាតិសន្តានឲ្យបានប្រកបសុខសួស្តីខ្ញុំបាទប្រាជ្ញជួនសុំមិនចប់រឿងវិសាខាមានអត្ថន័យចែកជូនដល់បងប្អូនញាតិមិត្តទាំងឆ្ងាយទាំងជិតយទីមិត្រីប្រសង់ក៏សូមមានសុខសួស្តីសាយន្តរាផ្នែកខាងយបីលីសុំលាបញ្ចប់ប៉ុណ្ណឹងអាយេយអើបើសិនជាមានខុសលោកកុំខឹង